ងបាក់ដល់យយចាំបានគាត់ទឹកងប់ងប់ជាទៅមកទៅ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 อ
ទូទីខាងទឹកសុទ្ធ5យោដាក់បញ្ចូលធំធំណាបាទបាទសូមជម្រាបជូនដល់ពុទ្ធបរិស័ទឥឡូវសូមជម្រាបបណ្ដាចាំនេះទេរៀបកាយនេះដាក់ជុំវិញនៅក្នុងមហារោងទាំងអស់តែម្ដងណាបាទហើយសូមជឿដល់ខាងរបស់ព្រះយ៉ាងបាទខ្ញុំជាលោកតាប្រគំរួចរាល់ហើយតាអញ្ជើញមកប្រមុខនៃអតីតានសាលាដៃពុទ្ធបរិស័ទបាទថ្ងៃនេះតែជំនួសមកហើយដែរលោកជើងមកឲ្យជួបជុំថ្ងៃមួយកាថាស្គាល់ដែរបាទសម្រាប់ខាងសិស្សទីទីបាទបាទសូមឲ្យលោកតាអញ្ជើញមកបាទម្ចាស់លៀនម្ចាស់អង្គໃສអ្នកបរិវារមានមាននៅណាឲ្យទៅរៀបចំកណាគឺសមតាដូចជាមកប្រមុខមកនិយាយចូលរៀបប្លង់ហើយសមអ្នកខាងតាមានអ្នកខាងតាតាជាការរៀបចំតាអនដោយតាបត់ស្អាតនេះសម្រាប់ប្រពន្ធបដិមាទៅនៅក្នុងរូបដោយរូបយប័នមានទឹកប៉ះ100រៀលនោះគឺថាបត់ឡើងស្អាតចាំតាមអ្នកកាន់ការពីអ្នកឲ្យស្អាតបាទសម្រាប់អ្នកកាន់ការហើយអ្នកកាន់ដានពោតំណាងអ្នកកាន់ស្បគឺនៅក្រៅត្រៃបាទអ្នកកាន់ស្បគឺនៅក្រៅត្រៃអ្នកកាន់ការអមត្រតងខាងបាទមិនមែននៅមុខត្រៃទេគឺអមត្រតងខាងហើយសូមអ្នកកាន់ត្រៃត្រៃទាំង5លោកអញ្ជើញមកជុំគ្នានៅក្នុងមុខឧបកម្មសាលាឥឡូវខ្ញុំដល់នេះខ្ញុំបើជម្រាបជូនថាសូមអរគុណអ្នកកាន់ត្រៃម្ដងហើយបានរៀបលៀងលៀងហើយបានអង្គការដោះបាទជើងជើងតែជើងអត់អីទេបាទតែសូមអញ្ជើញអ្នកកាន់ត្រៃអ្នកកាន់ត្រៃមកកន្លែងខ្ញុំបាទនៅក្នុងនៃឧបឋានសាលាបាទជួយអ្នកកាន់ត្រៃមកទៅតាជួយអ្នកកាន់ត្រៃបាទសូមអ្នកកាន់ត្រៃអត់ទៅមកអើយ